ជំរាបសួរបងប្អូនទាំងអស់គ្នា។កូនឈ្មោះសារ៉េតាកូនអាយុ6ឆ្នាំក៏រៀននៅសាលាសវណ្ណភូមិថ្ងៃហ្នឹងខ្ញុំអានមេរៀនទី102មេរៀនទី102ជាងដំរួតយកជើងចាស់ជើងដូញើជើងចូលជើងរកញ្ច្រែងកញ្ជ្រឹកចិញ្ច្រាំបាញ់ច្របាញ់ច្រាស់កញ្ច្រលកញ្ជ្រកញ្ជ្រុកកញ្ជ្រាវកញ្ជ្រចិញ្ច្រាំងម្ដាយសុខាតន្ត្រីកញ្ជ្រុកមកពីសាគាត់លៀងត្រីដាក់ក្នុងកន្ត្រៃទុកធ្វើផ្អកផ្អកត្រីកញ្ជ្រុកមានរសជាតិឆ្ងាញ់យើងត្រូវរួមគ្នាការពារពូជត្រីគ្រប់ប្រភេទឲ្យបានគង់វង្សត្រីកញ្ជ្រុកកញ្ច្រៃជំរាបលាបងប្អូនទាំងអស់គ្នា។បាយបាយ។